ជំរាបសួរសួស្តីថ្ងៃនេះជួបគ្នានៅវីដេអូថ្មីមេរៀនថ្មីមេរៀនទី47កប្រកបនឹងចប្រកបនឹងចនេះគឺយើងប្រើជាមួយនឹងព្យញ្ជនៈពួក O គឺមានការបដូរសូស្រៈនិស័យតែតារាងទី1នេះយើងប្រើជាមួយនឹងស្រៈកប់តួអត់មានប្រើស្រៈនិស័យទេតោនឹងចតូចឡូនឹងចឡូចឆូនឹងចឆូចរោនឹងចរោចវោនឹងចវោចជោនឹងចជោចញោនឹងចញោចយោនឹងចយោចកោអេគេនឹងចកិច្ចតោអូតោនឹងចតូចឡូអ៊ីលីនឹងចលិចរោអ៊ូរួនឹងចរួចងអូងោនឹងចងោចវោអ៊ីវានឹងចវាចជោអ៊ុជុនឹងចជុចរោអូរោនឹងចរោចបាទចូលដល់ការអានពាក្យការអានពាក្យរោណូចរំពេចរោវិចរោវិចឲ្យតែមានសញ្ញាលេខតូចយើងត្រូវតែថាពីរដងលិចលងតូចញីឈើវាចលួចលាក់វាចវេកិច្ចកែសំពោចការអានអត្ថបទខ្លីតូចលួចស៊ីដំណាំតូចលួចស៊ីដំណាំពូលុចពូលុចថាខែរណូចតូចស៊ីដំណាំពូលុចនឹងតាខួចវិចអាហារទៅចាំដំណាំពូលុចលីជុចដើរកិច្ចទឹកលិចពូលុចដាក់ជុចការពារតូចលួចស៊ីដំណាំអរគុណសម្រាប់ការតាមដានទស្សនាវីដេអូជួបគ្នានៅវីដេអូក្រោយ។